សូមជូនសំណោកជីវិតអ្នកប្រិមត្តគីតរួចហើយចេញដើរទៅបន្តគ្នាដោយទឹកចិត្តក្លាហានបងប្អូនអ្នកភូមិឈរអមដំណើរអមសងខាងផ្លូវខ្លះលើកដៃខ្លះជូនពរញញឹមស្រស់ស្រាយលោកតាគ្រូឈរចន្លោះកណ្ដាលកន្ធាំងទឹកដៃកាន់ស្លឹកចេកជ្រៀកសូត្របាលីជ្រលក់ទឹករលាស់ឲ្យចៅចាប់តាំងពីចៅទី1រហូតទៅដូច្នេះចៅមានតែលើកហាត់វន្ទាលាលោកតាលាភូមិដូនស្វាលោកតាគ្រូអរគុណដែលបានជួយបន្ធូរដល់អ្នកតស៊ូស្នាក់អាស្រ័យប្រាជ្ញាប្រយុទ្ធរំដោះជាតិសងខ្លៃបាយញាតមិត្តចរណៃខ្ញុំលាសិនហើយទាំងអាល័យបើមាននិស័យវិលជួបវិញសង្គ្រាមយួននិងខ្មែរចេញទៅហើយនៅឡៃសង្គ្រាមខ្មែរនិងខ្មែរ កប៉ាល់ហោះអាមេរិកចេញទៅហើយនៅឡើយកប៉ាល់ហោះខ្មែរតែកប៉ាល់ហោះខ្មែរភាគច្រើនតែធ្វើអន្តរាគមន៍បាញ់រះនិងទម្លាក់គ្រាប់បែកនៅក្បែរសមរភូមិឯណោះមិនសូវធ្វើសកម្មភាពវាយធ្វើបាបអ្នកនៅជនបទដាច់ស្រយាលដូចមុនទេដូច្នេះកងកម្លាំងជំនួយដែលធ្វើដំណើរចេញពីភូមិដូនស្វារាប់ពាន់រាប់ម៉ឺននាក់អាចដើរពេលថ្ងៃបានច្រើនជាងមុនមិនសូវពិបាកដូចមុនទេដែលនេះជាជ័យជំនះរួមមួយរបស់យើងមុនដំបូងយើងចេញដើរតាមផ្លូវតាមភូមិអស់ពីតាមភូមិតាមផ្លូវរទេះតាមវាលស្រែតាមភ្លឺស្រែកាត់ទឹកកាត់ភក់បន្តកន្ទុយគ្នាក្លែងក្លាក់នេះឧបមាថាបើមានក្រុមលោកលន់លល់ឬក្រុមលោកណាតែ 4-10 នាក់ស្ទាក់ចាំបាញ់ក៏ស្លាប់អស់ហើយព្រោះអត់មានកំភ្លើងបាញ់តវិញទេអ្នកនៅខាងក្បាលមើលអ្នកនៅខាងកន្ទុយមិនឃើញទេព្រោះមិនដែលមានផ្លូវត្រង់អាចឲ្យមើលបានឆ្ងាយទេជួនកាលមានផ្លូវត្រង់ហើយក៏នៅតែមើលគ្នាមិនឃើញដែរព្រោះមានព្រៃបាំងតែទោះបីផុងដីព្រៃស្ដុកយ៉ាងណាក៏ចេះតែដើរអ្នកខ្លះគ្រុនដើរមិនរួចនាំគ្នាសែងគ្នាទៅណាសែងគ្នាទៅច្បាំងយីអើដល់ម្លឹងណោះអញ្ចឹងហើយចម្រៀងអិតព្រៀងទុកសែងទៅច្បាំងក៏មានសែងពីច្បាំងក៏មានសែងដូចតែគ្នាមានអីប្លែកដល់ពេលសំគូលមមនាំគ្នាជប់សម្រាកហូបបាយហើយល្ងាចនេះមិនពិបាកដាំបាយទេតែយើងនាំគ្នាហូបបាយកញ្ចប់រៀងខ្លួនលាតបាយកញ្ចប់ខ្លះជូបប្រសពនិងបុកម្ជូរក្រសាំងខ្លះងៀតសាច់គោអាំងខ្លះសាច់ងៀតដំរីខ្លះត្រីកញ្ចុះក្រៀមបញ្ជាក់ថាជាបាយកញ្ចប់ដែលបានមកពីគ្រួសារខុសគ្នាឆ្នាំងខុសគ្នាខ្លះបានទាំងកូនសម្បត្តិពីមិត្តនារីម្ចាស់បាយបរិយាយជូនពរបងទៅសមរភូមិមុខឲ្យបានជោគជ័យវាយខ្មាំងអប្រិយរំដោះទឹកដីវិលជួបជុំគ្រួសារកសាងសុភមង្គលដែលជាការមួយជួយលើកទឹកចិត្តធ្វើឲ្យមានកម្លាំងព្រឹសចេញពីភូមិដូនស្វានាំគ្នាដើរវៀងមិនឆ្ងាយប៉ុន្មានពីខាងជើងសមរភូមិទីរួមខេត្តសៀមរាបល្ងាចនេះអ្នកនាំផ្លូវនាំដើរកាត់តាមតំបន់ប្រាសាទនគរធំស្ដាប់សូរកំភ្លើងពីទីក្រុងសៀមរាបឬតែសូរពុះលន់នល់បាញ់ភងផាងរប៉េះរបោះម្នាក់ឯងអត់មានឮសូរបាញ់តវិញទេតំបន់ប្រាសាទនគរសម្បូរព្រៃឈើធំខ្ពស់ស្រោងមើលពីចម្ងាយឃើញកំពូលប្រាសាទខ្ពស់ជាងព្រៃដល់មើលចិត្តក្មៃឃើញព្រៃខ្ពស់ជាងកំពូលប្រាសាទសំដោយបទចម្រៀងជាតិសម្ដេចព្រះសង្ឃរាជជូណាតដែលថាប្រាសាទសីលាកំបាំងកណ្ដាលព្រៃនោះមិនខុសទេមើលដើមស្រឡៅខ្ពស់ស្រលូនសត្វនំមេកូនជ្រោកតាមទីក៏កោះគិកិតចិត្តកូគីរំដួលមូលមីសោមសង្កែសង្កេតឃើញខ្វាយទុំមេឃខ្វាវព្រាលត្រាចតាត្រាវផ្អៅទន់សែពពេលពពូលពពេលខែព្រៃឈើស្រុកខ្មែរសម្បូរណាស់មើលតាមផ្លូវពីប្រាសាទមួយទៅប្រាសាទមួយទៀតដូចនៅថ្មីលើផ្ទៃដីរាបស្មើហាក់ដូចមិនមានឃើញត្រូវគ្រាប់បែកគ្រាប់ផ្លោងក្រហេងក្រហងក្រឡឹកក្រឡុកអីទេឯប្រាសាទតូចនៅតាមនេះក៏ដូចជាមិនឃើញបាក់បែកដោយកម្លាំងគ្រាប់ដែរតែមើលទៅប្រាសាទព្រះគំលួងប្រាសាទមេបុននិងប្រាសាទចៅសាយជាដើមឃើញតែស្មៅដុះទ្រុលទ្រុបលុបពីលើ
ធ្វើឲ្យប្រាសាទក្រៀមក្រោះខូចសម្រស់អស់សង្ឃឹមហាក់ដោយកំពុងស្រែកហៅប្រាប់កុលបុត្រកុលធីតាខ្មែរឲ្យជួយផងកុលបុត្រខ្មែរយល់ជាក់ក៏លន់មាត់ថាអង្គរជាទីស្នេហាយើងខ្ញុំបដិញ្ញាវាយរំដោះអ្នកបំព្រួយឲ្យសោះណាស្រស់វលៈថ្ងៃក្រោយជាងជាអ្នកបានរំដោះល្ងាចណាស់ហើយនឹងរៀបរាប់ឲ្យច្រើនជាងនេះក៏ពុំបានព្រោះត្រូវឆាប់ចេញឲ្យផុតពីព្រៃទុកឲ្យបាក់សាបាក់សីយំជ្រាវជ្រៃពេញព្រៃអង្គរចេញមកដល់ម្ដុំភូមិព្រះដាក់មានមន្ទីរពេទ្យមួយក៏ទុកដាក់អ្នកគ្រុនពីស្នែកឲ្យនៅទីនោះដោយមិនដឹងបានសុខទុក្ខឈឺជាយ៉ាងណាទៀតទេដំណើរដើរវៀងខាងជើងសមរភូមិសៀមរាបស្វាយធំនៅពេលយប់គួរឲ្យចាប់អារម្មណ៍ណាស់ឃើញតែវាលស្រែលហលហេវអត់មានស្រូវមួយគុំមួយតំណោតក៏នៅជិតសមរភូមិអ្នកស្រែធ្វើស្រូវមិនបានជាតំបន់ប្រទៀងប្រទង់អ្វីត្បិតយប់ងងឹតមែនហើយក៏ដោយក៏ទុកដូចជាមានសំណាងខ្ពស់មួយយ៉ាងដែរពីព្រោះពួកទាហានលន់នល់បាញ់គ្រាប់ភ្លើងឆាត់ធ្លោចុះធ្លោឡើងអំណាចភ្លើងក៏ជះពន្លឺដោយគេជួយបំភ្លឺឲ្យដើរបានស្រួលទាំងអស់គ្នាត្រូវខំស្រោតដំណើរដើរទាំងពេលយប់ព្រោះនៅពេលថ្ងៃដើរអត់បានទេខ្លាចអ្នកបើកកប៉ាល់ហោះតាមរោគរឿងតាមវាយកំទេចប្រហែលម៉ោង4ម៉ោង5ទីភ្លឺក្បាលទ័ពអត់កំភ្លើងដើរមកឡើងថ្នល់ជាតិលេខ6នៅខាងលិចផ្សារដំដែកទីប្រជុំជនស្រុកសូត្រនិគមត្រង់ម្ដុំដើមចំបក់ធំមកដល់ត្រង់នេះមិត្តម្នាក់និទានថាចំបក់ធំមួយដើមនេះមានរឿងគួរឲ្យព្រឺព្រួយមិត្តចង្អុលទៅលើដើមចំបក់កាលពី 3-4 ឆ្នាំមុននេះមានអ្នកបើកឡានផ្លិតមកដល់ត្រង់នេះឃើញផ្លូវពីរក៏ទៅផ្លូវឆ្វេងស្រាប់តែឡានផ្លិតរត់ឡើងដើមចំបក់ជិតដល់ពាក់កណ្ដាលឃើញតែស្នាមរបកដល់ឥឡូវមិនទាន់រលប់មួយទៀតមានលោកតាម្នាក់ជិះម៉ូតូម៉ូប៊ីឡេតយ៉ាងលឿនកោសំមកដល់ត្រង់នេះដែរឃើញក្មេងៗលេងជុំខាងមុខម៉ូតូលោកតាឃើញដូច្នោះខ្លាចម៉ូតូជួលក្មេងក៏ចាប់ហ្វ្រាំងងក់បណ្ដាលឲ្យម៉ូតូដួលរមៀលជុលព្រៃចងាប់ច្រងិលម្នាក់ឯងបែកក្បាលជង្គង់លោកតាក្រោកដើរឡើងមកលើផ្លូវវិញមានឡានមួយមកពីក្រោយបើកភ្លើងភ្លឺចេញចាច់ស្រាប់តែមើលទៅអត់ឃើញមានក្មេងណាម្នាក់សោះទើបលោកតាដឹងឃើញច្បាស់ថាខ្មោចធ្វើកលឬខ្មោចលងនិយាយរឿងអត់ស្ដេចបណ្ដើរក៏ចូលមកដល់ផ្សារដំដែកស្រាប់តែឃើញលោកសៅវូនជិះឡានស៊ីបមកចាំមុនជាស្រេចលោកប្រាប់ឲ្យចូលសម្រាកក្នុងភូមិបន្ទាយស្រីនៅខាងជើងផ្សារដំដែកមួយរយៈសិនព្រោះពេលថ្ងៃហើយយើងមិនអាចដើរតាមថ្នល់ជាតិបានទេម្ដងនេះបានបងប្អូននៅម្ដុំជុំវិញភូមិបន្ទាយស្រីនេះហើយជួយផ្ដល់សម្លបាយទឹកថែមទាំងបានសម្ដែងសិល្បៈភូមិចែកជូនទស្សនាកំសាន្តយប់ទៀតផងធ្វើឲ្យមិត្តស្ងាយសរសើរមិនដាច់ពីមាត់ព្រោះក្រុមភ្លេងជាកូនចៅលោកតាហោះសុទ្ធតែកុមារីអាយុយ៉ាងច្រើនបំផុត12-13ឆ្នាំដែលចេះលេងភ្លេងបដិវត្តបានយ៉ាងស្ទាត់ជំនាញជាពិសេសឃើញក្មេងប្រុសម្នាក់អាយុប្រហែល 6-7 ឆ្នាំអង្គុយស្រាតវាយឈឹងជ្រឹងជ្រប់បណ្ដើងោកផ្ងក់បណ្ដើធ្វើឲ្យយុទ្ធមិត្តសៃគលនិងតាមមើលសឹងមិនដាក់ភ្នែកមកដល់ត្រង់នេះខ្ញុំសូមបកក្រោយបន្តិចព្រោះកាលនៅភូមិដូនស្វាខ្ញុំថាលោកតាគ្រូចាមុនអាគមឲ្យចៅនោះអាចធ្វើឲ្យលោកអ្នកបងប្អូនឆ្ងល់មិនខានព្រោះថាសម័យនោះមិនឲ្យជឿមុនអាគមទេមិនឲ្យជឿជំនឿអរូបីទេហេតុអីក៏មានគ្រូចារឿងនេះដោយខ្ញុំបានជម្រាបលើកមុនហើយរណសេរសម័យនោះមានន័យថាប្រមូលកម្លាំងច្បាស់ណាស់កម្លាំងស្ដេចក៏យកកម្លាំងសង្ឃក៏យកកម្លាំងកម្មករក៏យកកម្លាំងកសិករក៏យកកម្លាំងគ្រូបង្រៀនក៏យកកម្លាំងគ្រូគ្រូមុនអាគមក៏យកគឺប្រមូលយកទាំងអស់អត់មានផាត់កម្លាំងណាមួយចោលនោះទេពលគឺប្រមូលកម្លាំងពីគ្រប់មជ្ឈដ្ឋានសង្គមដើម្បីរួមគ្នាតស៊ូរំដោះជាតិនៅក្នុងក្រមសីលធម៌ទាំងប៉ុន្មានដណ្ដប់នោះមានហាមមិនឲ្យធ្វើអ្វីមិនបដិវត្ត
នៅក្នុងក្រមសីលធម៌ទាំងប៉ុន្មានដណ្ដប់នោះមានហាមមិនឲ្យធ្វើអ្វីមិនបដិវត្តនិងឲ្យមានជំនឿលើការតស៊ូរបស់ខ្លួនឯងត្រង់នេះឯងដែលអ្នកខ្លះចេះតែបញ្ចេញផ្ទៃមាត់បកស្រាយឲ្យវិញឆ្ងាយជាងផ្លូវនោះខ្ញុំរកមិនឃើញត្រង់ណាដែលហាមមិនឲ្យជឿជំនឿអរូបីនោះសោះទេជំនឿអរូបីជាជំនឿឥតប្រយោជន៍បើជំនឿមានប្រយោជន៍តាមទស្សនៈប្រជាជនអត់ហាមទេព្រោះត្រូវប្រមូលកម្លាំងជាក់ស្ដែងនៅក្នុងផ្ទៃជួរកងទ័ពទាំងមេកងទាំងកូនកងឲ្យតែចាស់មិនខ្វះទេកំសែងយន្តមន្តអាគមនោះតែគេមិនដែលបង្អួតគ្នានោះទេតែគេគោរពតាមរបៀបគេព្រោះមានប្រយោជន៍ដល់គេដូចនៅសមរភូមិសៀមរាបមានបរិះស្វិតបាញ់មិនមុត2នាក់ម្នាក់ឈ្មោះគង់សារូម្នាក់ឈ្មោះអ៊ុយលោកអ៊ុយឡើងបេះដូងទីហ៊ាន2-3នាក់បាញ់ពីក្រោមអត់ត្រូវឬត្រូវអត់មុតលោកអ៊ុយចុះមកដេញបាញ់ទីហ៊ានរត់ព្រាតជួនកាលលោកអ៊ុយចូលហូបគុយទាវក្នុងផ្សារសៀមរាបទីហ៊ានឃើញក៏បាញ់លោកអ៊ុយអង្គុយហូបពលតែឆ្អែតទើបក្រោកដើរចេញធ្វើប្រងើយថ្ងៃក្រោយលោកអ៊ុយចូលទៅទៀតតែអត់ឃើញចេញមកវិញមិនដឹងបាត់ទៅណាបើលោកអ្នកណាបានដឹងសូមសរសេរប្រាប់ខ្ញុំឲ្យបានមុនបោះពុំផ្សាយសិភៅនេះផងចំណែកលោកគង់សារូដោយចាស់ថាពូកែនឹងក្របស្លាប់នឹងក្របមែនពេលខ្លះលោកគង់សារូត្រូវក្របប៉ើងតាមក្របដល់ពេលធ្លាក់មកវិញអង្គុយជក់បារីច្បាំងតទៅទៀតថ្ងៃមួយលោកគង់សារូមកពីច្បាំងឡើងដេកលក់លើផ្ទះកូនក្រុមរពើដៃលេងក្របបែកក្រុមផ្ទះខ្លុកខ្លាក់ផ្ទុកក្ដឺងស្លាប់ទាំងកូនក្រុមស្លាប់ទាំងលោកគង់សារូពោះវៀនជាប់ចុងរស័យតែមុននឹងស្លាប់មុននឹងបាត់ខ្លួនលោកទាំងពីរល្បីណាស់ល្បីនេះមិនល្មមល្បីរហូតដល់ផ្សាយតាមវិទ្យុរណសេរីរូបរួមជាតិកម្ពុជាថែមទៀតផងល្បីដោយសារអីល្បីដោយសារតែមុនអាគមខ្លាំងពូកែស្វិតបាញ់មិនមុតនេះឯងនេះបើមិនពិតមិនមានប្រយោជន៍ទេនោះច្បាស់ជាលោកហ៊ូយន់មិនឲ្យផ្សាយនាំខាតម៉ោងឡើយរឿងមួយទៀតនៅខាងលិចផ្សារដំដែកនេះមានវត្តមួយហៅវត្តលងប្រលឹងនៅក្រោមអវាទគ្រូចៅអធិការព្រះនាមពេជ្រខ្លះហៅព្រះដែកជាប្រគុណខ្លះហៅតែដៃគុណខ្លះហៅលោកតាខ្លះហៅព្រះអង្គពេជ្រខ្ញុំក៏ហៅលោកតាដែរតែនៅទីនេះខ្ញុំហៅព្រះអង្គពេជ្រសូមមិនហៅលោកតាពេជ្រខ្លាចអ្នកសៀមរាបទីទៀនព្រះអង្គពេជ្រពូកែណាស់លេខឆ្នោតពីខ្ទង់នៅស្រុកខ្មែរមុនឆ្នាំ1970ព្រះអង្គប្រាប់អត់ខុសទេតែព្រះអង្គមិនចង់ប្រាប់ព្រោះបើប្រាប់ខុសដោយយកប្រាក់កូនឲ្យមេបើប្រាប់ត្រូវដោយយកប្រាក់មេឲ្យកូនម្ល៉េះហើយព្រះអង្គសុខចិត្តប្រាប់ជាប្រស្នាបើអ្នកណាកាត់ខុសកាត់ត្រូវយ៉ាងណាក៏តាមរឿងខ្លួនឯងចុះពេលមានអ្នកណាចង់ដឹងព្រះអង្គពូកែឬមិនពូកែព្រះអង្គសរសេរលេខបត់ដាក់ហឹបចាក់សោរួចឲ្យអ្នកនោះកាន់ហឹបព្រះអង្គកាន់កូនសោដល់ពេលឆ្នោតចេញហើយឲ្យយកហឹបមកចាក់សោបើកមើលទាំងអស់គ្នាទើបឃើញលេខដូចគ្នាត្រូវគ្នាបេះបិទទើបមានអ្នកខ្លះសួរថាហេតុអីព្រះអង្គដឹងឆ្នោតចេញលេខហ្នឹងព្រះអង្គឆ្លើយថាតាមពិតអាត្មាអត់បានដឹងមុនថាឆ្នោតចេញលេខអីទេតែសរសេរលេខរួចអាត្មាចំណាំទុកដល់ពេលចេញឆ្នោតអាត្មាចូលឈានទៅចាប់កង់ឆ្នោតតម្រូវលេខទេតើអញ្ចឹងទេព្រះអង្គពេជ្រពូកែតឆ្អឹងណាស់អ្នកណាបាក់ជើងបាក់ដៃនិមន្តព្រះអង្គព្យាបាលព្រះអង្គយកធូប3សរសៃមកសូត្រផ្លុំវាយកន្លែងបាក់ឲ្យទល់តែបាក់ខ្ទេចថែមទៀតទើបព្រះអង្គដាក់ថ្នាំចតតែមួយអាទិត្យក៏ជាជប់មើលកាលមុនឆ្នាំ1970ព្រះអង្គពេជ្រធ្លាប់មានសិស្សគុណអ្នកមានបណ្ដាស័ក្តិនៅសៀមរាបសន្ធឹកសន្ធាប់ឆ្នាំ1972-73ពួកមេទាំងនោះប្រងនាំគ្នាលើកទ័ពចេញពីស្វាយធំមកឆក់យកព្រះអង្គដោយសារព្រួយបារម្ភអំពីសុខទុក្ខរបស់ព្រះអង្គតែព្រះអង្គតបថាមិនបាច់ទេព្រោះព្រះអង្គនៅទីនេះសុខសប្បាយជាទេហើយថាព្រះអង្គកំពុងជួយព្យាបាលអ្នករបួសនៅមន្ទីរពេទ្យយោធា
នោះគឺបើឆ្អឹងក្រិនតែបាក់ធម្មតាព្រះអង្គក៏តដូចធម្មតាតែបើឆ្អឹងបាក់បែកហើយឃ្លាតបាត់ផងព្រះអង្គយកឆ្អឹងគោមកតបានដូចគ្នាចំណែកបំណែកក្របជាប់ក្នុងសាច់ព្រះអង្គទ្រង់សូត្រផ្លុំគោះទម្លាក់ទុកតែផ្នែកសាច់របួសដំបៅឲ្យពេទ្យថែទាំចាក់ថ្នាំព្យាបាលនេះបញ្ជាក់ថាអ្នកព្រៃម៉ាគីអត់ផាត់ចោលកម្លាំងមុនគេថាទេគ្រាន់តែមិនចំហមិនអួតតែសាច់ការដោយឃើញជាក់ច្បាស់ស្រាប់ហើយក៏ដល់ពេលល្មមហើយដែរលោកសាវូនប្រាប់ឲ្យរៀបចំចេញដំណើរទៅទាំងយប់ស្រាប់តែមិនដឹងបានត្រាក់ទ័រនិងឡានទ្រុងអត់ដំបូលកញ្ចាស់ពីណា2-3គ្រឿងមកបញ្ឈរចាំជាស្រេចចំណែកផ្លូវជាតិលេខ6ដែលបានកាត់កំណត់កាលពីឆ្នាំ1971នោះក៏បានលុបដីវិញហើយទោះបីមិនបានចាក់ក្រាលកៅស៊ូវិញទេក៏ដោយក៏អាចបើកម៉ូតូបើកឡានបានវិញហើយដែរគ្រាន់តែមិនអាចបើកបានលឿនដូចមុនទេព្រោះកន្លែងលុបដីថ្មីតែមានក្រឡិកក្រឡុកមិនរៀបស្មើតែទោះបីយ៉ាងនេះក៏ដោយយ៉ាងហោចណាស់ក៏គ្រាន់បើជាងដើរឆ្ងាយណាស់ដែរហើយក៏ធ្វើឲ្យអ្នកមិនដែលជិះឡានបានរីករាយសប្បាយចិត្តយ៉ាងក្រៃលែងទាំងអស់គ្នាចាប់ដៃលាសមមិត្តវូនម្ដងទៀតជាចុងក្រោយរួចហើយនាំគ្នាឡើងរថយន្តចេញពីដំដែកថ្នល់ចែកឃុំតាមមុខតាព្រំឃុំសង្វើយភូមិអូពុំងាលាសិនហើយពូកចកថ្លៃហើយកុំព្រួយគិតដំរីឆ្លងស្ទឹងកំពង់ក្តីទូលពោសេរីស្ពានថ្នោតពិតប្រឡាយតងវងស្ទងវមិត្តរថយន្តមូលមិត្តចិត្តវត្តស្វាយគិតទៅពូតអ្នកព្រៃម៉ាគីរងស៊ីយប់ដូចទីទុយបេះបិទរឿងទីទុយដោយយប់ព្រោះខ្លាចក្អែកចុះអ្នកព្រៃម៉ាគីចម្លែកខ្លាចអីដែរខ្លាចកប៉ាល់ហោះសម័យនោះម្នាក់មានស្មារតីមុខមុតដាច់ខាតមិនថាខ្លាចទេតែថាការពារកម្លាំងដោយអ្នកខ្លះដែលធ្លាប់ហ៊ានចូលប្រយុទ្ធក្នុងសមរភូមិច្រើនភ្លើងមកហើយចង្រៃថ្ងៃមួយមានរឿងអ្វីមួយមិនប្រក្រតីរហូតដល់លេងហ៊ានចូលប្រយុទ្ធទីនោះក៏មិនហៅខ្លាចដែរហៅបាក់ស្មារតីជំនួសវិញលើកមុនខ្ញុំបានជម្រាបថាដើរតាំងពីស្រុកវ៉ារិនខេត្តសៀមរាបទៅកំពង់ចាមតែតាមពិតមិនដើររហូតទេគឺបានត្រាក់ទ័រនិងឡានកញ្ចាស់ពី3គ្រឿងជួយជូនដំណើរប្រហែលពី70ទៅ90គីឡូម៉ែត្រដែរបើដើរក៏ខ្ទង់ 3-4 ថ្ងៃដែរទើបដល់ព្រោះបើដើរតាមថ្នល់សម័យនោះមានរបៀបកំណត់ឲ្យដើរម៉ោងទី1ឲ្យបាន4គីឡូម៉ែត្រតែម៉ោងទី2ទី3តទៅទៀតត្រូវដើរឲ្យបាន3គីឡូម៉ែត្រក្នុងកំណត់មួយថ្ងៃត្រូវដើរឲ្យបានយ៉ាងតិច30គីឡូម៉ែត្រតែបានគុណបុណ្យឡានកញ្ចាស់ជួយជូនដំណើរមកប៉ុណ្ណឹងក៏ចាត់ទុកជាការមួយជួយបន្ធូរសរសៃកែងបានច្រើនណាស់ដែរគឺត្រាក់ទ័រនិងឡានកញ្ចាស់បានដឹកជញ្ជូនវិលទៅវិលមកយកទៅដាក់ត្រង់ម្ដុំវត្តប្រាសាទស្វាយព្រៃអ្នកណាទៅដល់មុនក៏បន្តដំណើរទៅមុនអ្នកណាទៅដល់ក្រោយក៏បន្តដំណើរទៅក្រោយចុះដើរចូលមកឃើញតួអង្គវត្តប្រាសាទស្វាយព្រៃបែកបាក់ទ្រុឌទ្រោមនៅតែឯងសែនស្រណោះខ្លះអង្គុយលុតជង្គង់ខ្លះឈរលើកដៃអោនកាយថ្វាយបង្គំព្រះពុទ្ធរូបដែលត្រូវគ្រាប់បាក់បែកដេកដួលរណោករនេលរួចចេញដើរទៅក្រោយវត្តប្រាសាទស្វាយព្រៃដើម្បីវៀងសមរភូមិកំពង់ធំចាប់ពីត្រឹមនេះទៅសុទ្ធតែព្រៃអាចដើរបានទាំងថ្ងៃទាំងយប់ឈប់តែពេលហូបបាយពេលសម្រាកស្រាប់សូរកំភ្លើងក្រុងកំពង់ធំខុសពីក្រុងសៀមរាបសូរកំភ្លើងទីក្រុងសៀមរាបឬទីហ៊ានបាញ់តែម្នាក់ឯងក្រុងកំពង់ធំជាក់ស្ដែងឬកំភ្លើងតូចធំបាញ់តគ្នាទៅវិញទៅមកហាក់ជួយរុញអ្នកដើរឲ្យកាន់តែស្ទុះលឿនទៅមុខដំណើរដើរវៀងសមរភូមិក្រុងកំពង់ធំតាំងពីវត្តប្រាសាទស្វាយព្រៃទៅដើរឆ្លងកាត់ផ្លូវបែកទៅខេត្តព្រះវិហារត្រង់ភូមិអំពិលវងវិលចូលតាំងក្រសាំងបន្ថែមកម្លាំងទៅកំពង់ថ្មបន្តបោះខ្នោរហូតដល់ត្រើងឡើងទៅកំពង់ចាមតាមផ្លូវលេខ7ផុតភ
ភូមិត្រាំងមិនឆ្ងាយប៉ុន្មានក៏ហាក់បានចូលក្នុងបរិវេណសមរភូមិទៅហើយមើលមិត្តនារីតាមភូមិមកនៅរាយជាក្រុមចម្ងាយប្រហែល1គីឡូម៉ែត្រពីគ្នាមានទាំងលេនឋានជាកំផែងការពារកម្លាំងហៅស្នាក់ការសែងរបួសលើកមុនសែងគ្នាទៅច្បាំងលើកនេះសែងគ្នាពីច្បាំងមិត្តនារីសែងអ្នករបួសបញ្ជាក់ថាលើកនេះសែងគ្នាពីច្បាំងមិត្តនារីសែងអ្នករបួសបណ្ដាក់គ្នាបន្តកន្ទុយគ្នាពីកំពង់ចាមទៅបោះខ្នោបន្តតាមឡានទៅមន្ទីរពេទ្យស្ពឺពោប្រេងមានអ្នកពលីអ្នកសន្លប់អ្នកស្រែកអ្នកធ្ងោឈាមហូរសោះស្រាក់ឈាមអើយឈាមហូរក្រាលផែនដីឈាមនេះឈាមអីគឺឈាមខ្មែរដោយសារអ្នកធំពលលប់ឡែតាមគេបំបែក្បត់ជាតិឯងរឿងរ៉ាវត្រូវចប់មិនបាញ់ចប់បន្តវាយតប់មិនចេះក្រែងធ្វើឲ្យឈាមខ្មែរហូរហួតហែងនេះហើយចេះឯងមិនក្រែងគេមិត្តយុទ្ធជនខ្លះកំពុងដាំបាយខ្លះកំពុងរៀបចំចេញដំណើរទៅច្បាំងមើលក្រុមអ្នកត្រៀមស្នែងសែងរបួសនិងក្រុមអ្នកជញ្ជូនជ័យភ័ណ្ឌទាំងឡាយទាំងពួងខ្លះសែងខ្លះលីខ្លះទូលកណ្ដៀតប្រសាក់ប្រសាយអ្នកខ្លះទៀតក៏ដោះកៃដំបានចេញពីរោងចក្រលើកដាក់ឡានដឹកយកទៅទាំងជាប់អំបោះរតាក់រតាយដោយសម្បុកពីងពីងមានកប៉ាល់ទុនស្លាប់កាត់ពី3គ្រឿងហោះពីលើដែរតែអត់បាញ់អ្នកកំពុងដើរដូចហែកឋិនទេព្រោះរវល់តែបាញ់នៅចិត្តសមរភូមិជួមុខឯណោះដែលយើងអាចយល់បានថាពួកទាហានលន់នល់នៅកំពង់ចាមកាន់តែដុនដាបខ្លាំងណាស់ហើយមានកប៉ាល់ហោះស្លាប់ស្រួចមួយគ្រឿងទៀតដែរដែលអ្នកខ្លះហៅទុនដាកាតាខ្លះហៅទុនដឹកប្រហុកខ្លះហៅទុនដឹកអ្នកធ្វើដំណើរហោះបាញ់ទ្រូបដែរតែមិនបណ្ដាលឲ្យត្រូវអ្នកដើរខាងក្រោមទេព្រោះកប៉ាល់នេះហោះត្រង់ទៅមុខបាញ់ស្មើចេញទៅខាងអត់បាញ់ផ្អៀងទេអត់ដឹងគ្រាប់ចេញទៅធ្លាក់ឯណាទេនេះឧបមាថាកប៉ាល់នេះហោះបាញ់ផ្អៀងស្លាប់តែបន្តិចនោះមិនដឹងជាត្រូវស្លាប់អ្នកតាមថ្នល់អស់បន្តិចទេស្ដាប់សូរកំភ្លើងបាញ់គ្នាឮដូចលាតផ្ទុះនៅភ្នំប្រុសភ្នំស្រីកងកម្លាំងជំនួយថ្មីខំដើរយ៉ាងលឿនបាត់តាមផ្លូវលំត្រង់រលីងទៅវត្តក្តីបឹងរីឯលោកប្រធានភូមិភាគ304ដែលខ្ញុំប្រាប់លើកមុនថាឈ្មោះធុចនោះឥឡូវដល់ពេលវាយកំពង់ចាមនេះលោកបានដូរពីឈ្មោះធុចមកឈ្មោះខួនវិញហើយហៅអ៊ំខួនខ្ញុំសូមទុកកងកម្លាំងជំនួយថ្មីនៅក្បែរវត្តក្តីបឹងព្រំនឹងសិនចុះតទៅនេះខ្ញុំសូមលើកយកពាក្យពេចន៍ធ្លាប់ប្រើក្នុងសម័យព្រៃម៉ាគីមួយចំនួនមកជម្រាបជូនដូចជាពាក្យអ៊ំតាបងមិត្តសមមិត្តមួយចំនួនមួយរយៈសន្តិសម្ព័ន្ធគ្រួសារសម្រាប់ហូបក្តាប់កំតិចយុទ្ធមិត្តជាដើមដើម្បីបងប្អូនលោកអ្នកងាយយល់ខ្លឹមសារទាំងស្រុងព្រោះការប្រើពាក្យកាលនោះតែមានឃ្លាតคล้ายឆ្ងាយពីន័យដើមយុទ្ធៈបានន័យថាសង្គ្រាមចម្បាំងច្បាំងយុទ្ធនាការគឺផែនការចេញច្បាំងរបស់ក្រុមណាមួយយុទ្ធសាស្ត្រនយោបាយឬនយោបាយជាយុទ្ធសាស្ត្រគឺនយោបាយធ្វើសង្គ្រាមដ៏រឹងប៉ឹងជាប់លាប់ឥតកែប្រែយុទ្ធជនគឺមនុស្សប្រុសអ្នកច្បាំងយុទ្ធនារីគឺមនុស្សស្រីអ្នកច្បាំងយុទ្ធមិត្តគឺមិត្តរួមអាវុធរួមធ្វើចម្បាំងរួមច្បាំងកំតិចបានន័យថាសម្លាប់ឲ្យខ្ទេចមិនឲ្យសល់ក្តាប់បានន័យថាយល់ដឹងគ្រប់គ្រងស្ដាប់ក្តាប់បានហើយគឺស្ដាប់បានហើយយល់ហើយដឹងហើយស្គាល់ច្បាស់ហើយក្តាប់កម្លាំងបានល្អហើយគឺគ្រប់គ្រងកម្លាំងបានល្អត្រឹមត្រូវហើយក្តាប់សភាពការខ្មាំងបានហើយគឺដឹងថាខ្មាំងប្រុងធ្វើអីយ៉ាងណាយ៉ាងណីហើយក្តាប់កម្លាំងយួនរំដោះបានហើយគឺធ្វើម្ចាស់ការលើកម្លាំងពួកយួនរំដោះបានហើយក្តាប់បានណែនគឺគ្រប់គ្រងបានល្អយើងក្តាប់កម្លាំងលន់នល់បានច្បាស់លាស់ហើយគឺយើងដឹងពីកម្លាំងនយោបាយយោធារបស់លន់នល់បានច្បាស់លាស់ហើយខ្មាំងមួយក្តាប់តូច
គឺខ្មាំងខ្សោយជាងយើងហូបដែលប្រើពាក្យហូបតែមួយមុខនេះបានន័យថាមនុស្សទាំងអស់ស្មើគ្នាអត់មានសម្ដេចសោយទេអត់មានព្រះសង្ឃច័ន្ទទេគឺហូបទាំងអស់គ្នាតែត្រង់អ្នកណាថាគោហូបស្មៅនោះខុសហើយនេះមិនមែនបដិវត្តទេព្រោះពាក្យហូបសម្រាប់ប្រើតែជាមួយមនុស្សមិនសម្រាប់ប្រើជាមួយសត្វទេសម្រាប់គឺដេកគឺសម្រាប់លក់គឺដេកលក់សម្រាប់ពេទ្យគឺដេកពេទ្យអត់ផ្ទុំអត់សឹងគ្រួសារមានន័យថាប្តីឬប្រពន្ធដោយអង្គការរៀបគ្រួសារឲ្យលោកសាវូនគឺអង្គការរៀបការប្រពន្ធឲ្យលោកសាវូនមិត្តនារីណាមានគ្រួសារហើយគឺមិត្តនារីនោះមានប្តីហើយពាក្យផ្ទុយនឹងមានគ្រួសារហើយគឺនៅលីវសន្តិសម្ព័ន្ធដោយយើងតែនិយាយថាគិញការកម្ម KZB ខ្មាំងបង្កប់ឬ CER ជាដើមហៅពួកសន្តិសម្ព័ន្ធយ៉ាងណាមិញមាតុភូមិកម្ពុជាយើងបែកបាក់ផ្ទៃផ្ទំដោយសារសង្គ្រាមសន្តិសម្ព័ន្ធនេះឯងព្រោះពួកសន្តិសម្ព័ន្ធជាឧបករណ៍នយោបាយឈ្លានពានវាទីនិយមមួយរយៈជាពាក្យសម្រាប់ប្រើជាមួយពេលវេលាដោយគ្មានកំណត់ថ្ងៃខែច្បាស់លាស់ដូចមួយរយៈខ្លីមិនដឹងប៉ុន្មានថ្ងៃមួយរយៈវែងក៏មិនដឹងជាប៉ុន្មានខែប៉ុន្មានឆ្នាំមួយចំនួនជាពាក្យសម្រាប់ប្រើរាប់របស់ឬមនុស្សសត្វដោយគ្មានចំនួនប៉ុន្មានពិតប្រាកដឧទាហរណ៍កប៉ាល់ហោះទម្លាក់គ្រាប់បែកបណ្ដាលឲ្យស្លាប់គោអស់មួយចំនួនតូចមួយចំនួនធំតែមិនដឹងអស់ប៉ុន្មានក្បាលសុំកម្លាំងមួយចំនួនតែមិនដឹងប៉ុន្មានអ្នកសមមិត្តជាពាក្យប្រើជំនួសពាក្យឯកឧត្តមឧទាហរណ៍ដូចយើងធ្លាប់ហៅឯកឧត្តមហ៊ូយុនជាសមមិត្តហ៊ូយុនឯកឧត្តមគីវសំផនជាសមមិត្តគីវសំផនយ៉ាងនេះវិញនិយាយរួមពួកអ្នកលះបង់ដាច់ខាតចូលធ្វើបដិវត្តទាំងអស់ទាំងយោធាក្តីពេទ្យក្តីអីក្តីសុទ្ធតែនៅក្នុងផ្នែកសមមិត្តនេះឯងម្យ៉ាងទៀតអាចហៅមន្ត្រីផងក៏ថាបានព្រោះជាបុគ្គលិករដ្ឋការមួយទៅហើយអញ្ចឹងទៅជួនកាលក៏ឮពាក្យថាសមមិត្តនិងមិត្តផងនោះមិត្តជាពាក្យសមភាពសម្រាប់ឲ្យមនុស្សវ័យប្រហែលគ្នាប្រើដោយគោរពរាប់អានគ្នាជំនួសពាក្យធ្លាប់ហៅគ្នាថាអានេះអានោះមីនោះជាពាក្យអសិលធម៌ឲ្យបែរមកហៅគ្នាថាមិត្តនេះមិត្តនោះតាមក្រមសីលធម៌សុភាពរៀបសារបដិវត្តដូចនេះទៅវិញតែមិនឲ្យហៅមិត្តប្តីមិត្តប្រពន្ធមិត្តតាមិត្តយាយមិត្តម៉ែមិត្តឪមិត្តកូនមិត្តចៅមិត្តអូនមិត្តបងទេបងជាពាក្យហៅធម្មតាអត់តាក់ទងដល់មុខតំណែងទេប៉ុន្តែទម្លាប់អាក្រក់កន្លងមកឲ្យតែអ្នកណាបានធ្វើមេកងនិងមេក្រុមអីតែងឃើញអ្នកខ្នេបហៅមេកងមេក្រុមនោះថាបងយ៉ាងទន់រមើយសូម្បីអ្នកខ្លះចាស់ជាងហើយក៏ហៅមេកងមេក្រុមនោះថាបងដែររហូតដល់មានហៅបងធំទី1បងធំទី2អីនេះជាទម្លាប់មិនមែនជាច្បាប់ទេបើច្បាប់ប្រាប់ឲ្យហៅអញ្ចឹងចុះសម្ដេចសីហនុធ្វើប្រធានរណសេរីរួមរួមជាតិកម្ពុជាមួយទាំងមូលមិនក៏មិនហៅបងសីហនុទៅហៅសម្ដេចសីហនុធ្វើអីតាសម្រាប់ហៅធម្មតាអ៊ំក៏សម្រាប់ហៅធម្មតាដែរតែអ៊ំកាលនោះភាកច្រើនខាងផ្នែកកងទ័ពហាក់ប្រើសម្រាប់ញែកតំណែងបងនិងអ៊ំចេញពីគ្នាបើត្រឹមថ្នាក់មេកងមេក្រុមគេច្រើនហៅបងចាប់ពីប្រធានវិរៈសេនាតូចនិងប្រធានវិរៈសេនាធំប្រធានកងពលគណៈស្រុករហូតដល់គណៈភូមិភាគច្រើនហៅអ៊ំឬតាដោយសារតែថ្នាក់ដឹកនាំទាំងអស់នេះភាគច្រើនជាមនុស្សចាស់តែទោះបីហៅតាក៏ដោយបងក្តីអ៊ំក៏ដោយក៏ការហៅទាំងអស់នេះគ្រាន់តែហៅតតាមគ្នាតាមសមតាមទម្លាប់មិនមែនតាមច្បាប់ឯពាក្យជាច្បាប់សម្រាប់ឲ្យហៅជាផ្លូវការគឺសមមិត្តនិងមិត្តនោះឯងក្នុងនោះមានតែសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចប៉ែននុតប៉ុណ្ណោះដែលមិនឮអ្នកណាហៅមិត្តឬសមមិត្តសោះឮតែហៅសម្ដេចដដែល
และกาบุญมันและกาบุญมันជាពាក្យហាម4យ៉ាងគឺមិនដឹងមិនឮមិនឃើញនិងមិននិយាយក្នុងនោះក៏មានបញ្ជាក់ថាការគេដឹងការយើងដឹងការយើងធ្វើការគេធ្វើដែលការកាន់សិល4យ៉ាងនេះយ៉ាងហោចណាស់ក៏ជួយធ្វើឲ្យយើងមិនចាក់ចុចអុចអាលអេកអូចជ្រេកគ្នាដោយសពថ្ងៃនេះដែរពលីមានរឿងពលីមួយគួរឲ្យអាណិតណាស់រឿងនោះនិទានថាមានអ៊ំស្រី2នាក់ដែលមានកូនប្រុសមួយម្នាក់ចូលធ្វើយោធាទាំងអស់គ្នាដំណើរគ្នាប្រហែល1ឆ្នាំក្រោយមកមិត្តយោធាម្នាក់វិលមកលេងផ្ទះវិញអ៊ំស្រីម្នាក់មិនឃើញកូនក៏សួរថាចុះហេតុអីមិនឃើញកូនអ៊ំមកលេងផ្ទះផងក្មួយយោធាឆ្លើយថាបានជាមិនបានមកព្រោះកូនអ៊ំពលីហើយអ៊ំស្រីស្ដាប់ហើយធ្វើញឹមក៏ដើរចេញទៅឯក្មួយយោធារូបនោះក៏មកលេងផ្ទះគ្រប់ចំនួនថ្ងៃហើយគឺវិលទៅសមរភូមិមកវិញដែរប្រហែលកន្លះឆ្នាំក្រោយមកមានមិត្តយោធាផ្សេងមកលេងផ្ទះទៀតអ៊ំស្រីក៏ចូលមកសួរទៀតថាក្មួយគេថាកូនប្រុសអ៊ំនៅខាងពលីហើយនោះធ្វើអីដែរក្មួយយោធាឆ្លើយថាកូនអ៊ំពលីហើយគឺកូនអ៊ំស្លាប់ហើយណាអ៊ំទើបអ៊ំស្រីដឹងច្បាស់ថាកូនស្លាប់ហើយក៏យំបោកខ្លួននេះហើយសម្ដេចឪធ្វើសង្គ្រាមក្នុងពេលកូនចៅល្ងងខំរៀនផងធ្វើផងអ៊ំផងជោគផងចៅផងកឹកផងទាញផងរុញផងដល់ផងទម្រាំបានទៅមុខមួយក្រើតបេកញើសហូរឈាមយ៉ាប់ណាស់សូម្បីតែពាក្យផ្លែកបន្តិចក៏ស្ដាប់មិនបានដែរបើពលីគឺស្លាប់បើស្លាប់គឺពលីមិនចាំថាពលីមិនថាស្លាប់បានជាមិនថាស្លាប់ព្រោះស្លាប់ជាដំណើរបញ្ចប់ជីវិតធម្មតាដូចឈើងាប់ដំរីស្លាប់កើតចាស់ឈឺស្លាប់ជាដើមតែពលីគឺស្លាប់ដោយមានការលះបង់ហ៊ានបូជាហ៊ានស្លាប់ស្ម័គ្រស្លាប់ដឹងថាទៅច្បាំងស្លាប់ហើយនៅតែហ៊ានទៅទៀតអញ្ចឹងហើយបានជាជួនកាលហៅអ្នកហ៊ានទៅស្លាប់ថាហ៊ានធ្វើពលីកម្មឬហ៊ានលះបង់បូជាសាច់ស្រស់ឈាមស្រស់រហូតដល់អាយុជីវិតដើម្បីជាតិមាតុភូមិនោះដូច្នេះដែលថាពលីមានន័យធំទូលាយជាងស្លាប់នោះមិនខុសទេឥឡូវលោកអ្នកបងប្អូនសិក្សាសព្វសាស្ត្រអ្នកព្រៃម៉ាគីបានមួយចំនួនហើយល្មមស្ដាប់គ្នាបានហើយអញ្ចឹងសូមវិលទៅមើលកងកម្លាំងជំនួយថ្មីវិញមើលបានទៅដល់ណាមកណីហើយបានមកនៅតាមផ្ទះអ្នកភូមិចិត្តវត្តក្តីបឹងមួយយប់ស្ដាប់សូរកំភ្លើងខ្មែរបាញ់គ្នាគូឲ្យព្រឺព្រួយអ្នកសែងរបួសដាក់ទូកឆ្លងក្តីបឹងទៅមន្ទីរពេទ្យនៅកំពង់សំរិទ្ធបន្តបន្ទាប់រណោករនេលស្អែកឡើងខ្លះគ្រុនញាក់ធ្ងោរហឹសចាស់ខ្លះអូចនឹកកូនរកម៉ែគិតទៅចិត្តមនុស្សរេដូចចុងស្រល់មិនទៀងទេកាលនៅឆ្ងាយថាហ៊ានច្បាំងមិនខ្លាចស្លាប់តែនៅឆ្ងាយពីកន្លែងស្លាប់ដល់ពេលមកនៅជិតកន្លែងស្លាប់ខ្លះឈឺក្បាលខ្លះឈឺពោះខ្លះចុកខ្លន់ខ្លះចុកខ្លាញ់ខ្លះធ្លាក់អណ្ដើកធ្លាក់កន្ធាយធ្លាយដល់យប់ទី2ទី3ខ្លះលួចរត់ទៅផ្ទះវិញបាត់អស់មួយចំនួនតូចនៅសល់មួយចំនួនធំល្ងាចនេះអ៊ំហ៊ានប្រធានកងពលធំទី3ប្រាប់ឲ្យនាំគ្នាមកឈរតម្រង់ជួរក្នុងវត្តហៅប្រជុំជួរកំពុងប្រជុំជួរស្រាប់តែកប៉ាល់ហោះធុនស្លាបកាត់ឬ T28 ពីរគ្រឿងហោះឆាបចាក់ឆែលឆ្វែលពីជុំកម្ពស់ប្រហែលខ្ពស់ជាងចុងខ្វិតបន្តិចធ្វើឲ្យពួកមិត្តផ្អើលរត់ចោលជួរចេញពីវត្តប្រសាទដោយហ្វូងក្អែកផ្អើលពោះព្រៃតែសំណាងល្អដែលប្រហែលថ្ងៃនេះអ្នកបើកយន្តហោះកាន់សិល5ក៏មិនដឹងបានជាអត់បាញ់អត់ទម្លាក់ក្របបែកអីទាំងអស់បានត្រឹមតែហោះឆាបបង្អើលប៉ុណ្ណឹងហើយក៏ហួសទៅណាបាត់ទៅនេះឧបមាថាបើកប៉ាល់ហោះពីរគ្រឿងនេះបាញ់ឬទម្លាក់ក្របបែកនោះថ្ងៃនោះច្បាស់ជាស្លាប់អស់មិនតិចប៉ុណ្ណេះទេទាំងអស់គ្នាឃើញកប៉ាល់ហោះទៅណាបាត់អស់ហើយក៏ត្រឡប់មកប្រជុំជួរវិញអ៊ំហ៊ានប្រកាសឲ្យនិរសានាំមួយជួរទៅឲ្យវិរៈសេនាតូចមួយជួរខ្លះទៅវិរៈសេនាតូចលេខ306 307 308ឡា
ជាផ្លូវការជួខ្លះទៅនៅវិរៈសនាតូចលេខ306 307 308លក្ខជាផ្លូវការជាផ្លូវកាត់ហៅយកតែពីខ្ទង់ចុងក្រោយថា07 08 09លក្ខយ៉ាងនេះវិញទៅដល់ទាំងយប់ធ្វើប្រវត្តិរូបទាំងយប់ទៅដល់យប់នេះធ្វើប្រវត្តិរូបយប់នេះមិនចាំថ្ងៃស្អែកឡើងខ្លះត្រូវចេញទៅច្បាំងឬទៅវាយខ្លះត្រូវចេញទៅត្រៀមខ្លះត្រូវដាំបាយយកទៅឲ្យអ្នកត្រៀមនៅឯសមរភូមិមុខដាំបាយឆ្អិនហើយកុំស្ទុះទៅកាត់ស្លឹកចេកប្រុងយកមកខ្ចប់យ៉ាងចំណាប់តែយុទ្ធមិត្តចាស់ប្រាប់ថាយើងមិនខ្ចប់បាយនឹងស្លឹកចេកដូចទៅរត់ត្រីនោះទេថាឲ្យដាក់ក្តាររលោងមួយបន្ទះប្រោះទឹកលើក្តារនោះរួចយកក្រណាត់ស្បៃស្ដើងគឺក្រណាត់ឆាត់ក្របភ្លើងទន់60មីលីម៉ែត្រមកក្រាលពីលើហើយជោគបាយ2 3ចានដាក់លើក្រណាត់ស្បៃនោះសម្រាប់ឲ្យមនុស្សម្នាក់ហូបបានដល់ទៅ2ពេលឬ2ចំអែតរួចចាប់ប្រមូលក្របួចក្រណាត់ស្បៃនោះឡើងហើយដៃម្ខាងចាប់កាន់ត្រង់កន្លែងក្រណាត់ស្បៃក្របួចនោះកុំឲ្យតឹងកុំឲ្យធូរពេកឯដៃម្ខាងទៀតសង្កត់ផ្ទប់នឹងក្តារបំបែកត្របាយគឺសង្កត់បណ្ដើបង្វិលបណ្ដើទល់តែស្បៃរឹបបាយឡើងមូលដូចផ្លែឪឡឹករួចទះអុកតិចយករៀងដូចផ្លែល្ពៅហើយបង្វិលលាបកស្បៃយកបាយទៅហាលហៅបាយពូតតែម្ហូបមានតែព្យញ្ជនៈគឺម្ហូបក្រៀមម្ហូបគោកអាចជាត្រីជាសាច់មាន់ជាសាច់ជ្រូកជាសាច់គោអាស្រ័យយើងរកបានដោយខ្លួនឯងឬសេដ្ឋកិច្ចផ្ដល់ឲ្យជួនកាលច្រើនជួនកាលតិចអាស្រ័យរកបានរកមិនបានជួនកាលមានត្រីកញ្ចុះប្រឡាក់3សម្រាប់2ពេលអាំងចងដាក់យកទៅដល់ពេលយកបាយទៅហើយបាយពូតក៏ស្ងួតល្មមហើយដែរលាតក្រណាត់ឡើងលើកបាយពូតវិចក្នុងមួយបង្វិច4 5ដុំស្វាយដើរចេញទៅជីវិតអ្នកស្វាយបាយពូតនៅខ្សែត្រៀមភ័យស្រួយណាស់ព្រោះពេលអ្នកនៅខ្សែត្រៀមផ្ទុះកំភ្លើងមានលេនឋានជ្រោកតែខាងលោកលន់នល់បាញ់ផ្លោងគ្រប់កំភ្លើងធំហួសទៅក្រោយប៉ះចំពេលអ្នកស្ពាយបាយកំពុងដើរទៅអត់មានអីជ្រោកទេម្ល៉េះហើយត្រូវស្ពាយបាយរត់កាត់គ្រប់ដួលត្រឡាប់ត្រលុះជួនកាលបាយធ្លាក់រមៀលព្រាតចូលទឹកប្រងស្ទុះទៅរើសយកមកជូតវិចរត់តទៅទៀត no problem អត់បញ្ហាតែជួនកាលអ្នកស្ពាយបាយត្រូវគ្របស្លាប់ឬរបួសឈាមហូរជោគបាយហូបមិនកើតដូច្នេះអ្នកនៅខ្សែត្រៀមត្រូវអត់បាយត្រូវរងចាំបាយថ្មីរហូតដល់ពាក់កណ្ដាលយប់ឬជួនកាលជប់ដៃវាយគ្នាខ្លាំងជួនកាលដាច់ខ្សែត្រៀមជួនកាលខាងលោកលន់នល់ពាត់ខ្សែត្រៀមជាប់ចេញចូលមិនបានយកបាយទៅឲ្យមិនបានធ្វើឲ្យអ្នកនៅខ្សែត្រៀមត្រូវដាច់បាយមួយយប់ពីរយប់3យប់ក៏មានអញ្ចឹងហើយបានជាថាជីវិតអ្នកដាំបាយសម្រាប់កងទ័ពភ័យស្រួយណាស់គិតទៅមិនសូវខុសពីឪពុកម្ដាយដែលទំនុកបាយទឹកឲ្យសម្រាប់កូនចៅក្នុងគ្រួសារប៉ុន្មានទេព្រោះធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបើកងទ័ពអត់បាយមិនអាចធ្វើសឹកសង្គ្រាមបានទេដូច្នេះយុទ្ធមិត្តអ្នកដាំបាយត្រូវហ៊ានលះបង់ធ្វើពលិកម្មខ្ពស់ណាស់ព្រះអើយជួយមើលផងចុះអ្នកភូមិនៅតាមដងផ្លូវទៅវត្តក្តីបឹងកាលពីមុនឆ្នាំ1970ទំនងត្រជាក់ត្រជុំសុខដុមរមនាធូធាសម្បំណាស់នៅមានត